មហាសេដ្ឋីប៊ីលកេតប្រាប់មូលហេតុដែលខ្លួនប្រមូលទិញដីស្រែចម្ការច្រើនបំផុតនៅសហរដ្ឋអាមេរិកមហាសេដ្ឋីប៊ីលកេតដែលជាស្ថាបនិកក្រុមហ៊ុន Microsoft គឺជាសេដ្ឋីម្នាក់ដែលប្រមូលទិញដីស្រែចម្ការច្រើនបំផុតនៅសហរដ្ឋអាមេរិកដែលធ្វើឲ្យមនុស្សមួយចំនួនមានការងឿងឆ្ងល់ថាតើមហាសេដ្ឋីវ័យ68ឆ្នាំរូបនេះមានគម្រោងធ្វើអ្វីជាមួយដីស្រែចម្ការដែលគាត់បានប្រមូលទិញដូចច្រើននេះយោងតាមរបាយការណ៍ដីធ្លីនៃអ្នកកាន់កាប់ដីច្រើនបំផុតទាំង100នៅសហរដ្ឋអាមេរិកបានឲ្យដឹងថាមហាសេដ្ឋីប៊ីលកេតបានកាន់កាប់ដីស្រែចម្ការប្រមាណជាង110,000ហិកតាស្ថិតនៅក្នុងរដ្ឋចំនួន17និងជាប់ជាអ្នកដែលកាន់កាប់ដីស្រែចម្ការច្រើនបំផុតនៅសហរដ្ឋអាមេរិកជុំវិញនឹងចម្ងល់នៃការប្រមូលទិញដីស្រែចម្ការដោយច្រើនខាងលើកាលពីពេលកន្លងទៅនៅក្នុងវេទិកានៃកម្មវិធី Ask Me Everything មហាសេដ្ឋីប៊ីលកេតបានឲ្យដឹងថាតាមពិតលោកកាន់កាប់ដីស្រែចម្ការត្រឹមមួយភាគតូចប៉ុណ្ណោះនៃដីស្រែចម្ការទាំងអស់នៅសហរដ្ឋអាមេរិកមហាសេដ្ឋីរូបនេះបានបង្ហើបប្រដឹងទីថាមូលហេតុដែលលោកវិនិយោគលើដីស្រែចម្ការគឺដើម្បីធ្វើឲ្យដីស្រែចម្ការទាំងនោះមានសកម្មភាពសេដ្ឋកិច្ចឬមានការផលិតជាជាងទុកទំនេរចោលហើយមួយវិញទៀតការវិនិយោគរបស់លោកលើដីស្រែនឹងជួយឲ្យមានសង្វាក់ផលិតកម្មពិសេសបង្កើតការងារជូនប្រជាជនកាន់តែច្រើនយោងតាមរបាយការណ៍ដីធ្លីដដែលបានឲ្យដឹងថាក្នុងចំណោមដីស្រែចម្ការទាំងអស់របស់មហាសេដ្ឋីប៊ីលកេតកសិដ្ឋានអេនជេលីណាក្នុងរដ្ឋលូវីស៊ីយ៉ាណាគឺជាទីតាំងដីស្រែធំបំផុតរបស់មហាសេដ្ឋីអាមេរិករូបនេះដោយកសិដ្ឋាននេះមានទំហំជាង 28,000 ហិកតានិងមានការដាំដុះដំណាំចម្បងដូចជាសណ្ដែកសៀងពោតកំបាសនឹងស្រូវជាដើមតាមពិតទៅមហាសេដ្ឋីប៊ីលកេតមានគំនិតវិនិយោគមិនខុសពីមហាសេដ្ឋី Warren Buffett ដែលជាមិត្តសម្លាញ់របស់លោកឡើយពលគឺពួកគាត់ទាំងពីរតែងតែវិនិយោគលើអ្វីដែលបម្រើផលប្រយោជន៍ដល់មនុស្សជាតិជាក់ស្ដែងការវិនិយោគលើដីស្រែចម្ការគឺវាអាចជួយផលិតផលកសិកម្មដូចជាអាហារដើម្បីបំពេញតម្រូវការរស់នៅរបស់មនុស្សមហាសេដ្ឋីប៊ីលកេតក៏ធ្លាប់លើកឡើងផងដែរថាមូលហេតុដែលលោកមិនវិនិយោគលើគ្រីបតូដោយសារតែគ្រីបតូគ្មានតម្លៃពិតប្រាកដមិនដូចជាការវិនិយោគលើដីស្រែចម្ការវាផ្ដល់ជាកន្លែងសម្រាប់ដាំដំណាំផលិតអាហារបម្រើផលប្រយោជន៍ដល់មនុស្សជាតិនិងសេដ្ឋកិច្ចទាំងមូលគូបញ្ជាក់ផងដែរថាយោងតាមរបាយការណ៍ទស្សនាវដ្ដី Forbes គិតត្រឹមឆ្នាំ2024នេះមហាសេដ្ឋីប៊ីលកេតមានទ្រព្យសម្បត្តិសរុបប្រមាណ$1,280,000,000និងជាប់ជាមហាសេដ្ឋីមានជាគេបំផុតរំដាប់ថ្នាក់ទី5លើពិភពលោកចាប់ក្រហមនិងចែកព្រីសិភៅជិត2000ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីព័ត៌សិភៅអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផលហ្វ្រីជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើប Chipmong 271 Mega Mall ទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទ